សបាយទិញសបាយរួមរកការបន្តចូលឆ្នាំថ្មីទិញ CD VCD 5បន្ទះខែមជូន5បន្ទះចាប់ពីថ្ងៃនេះតទៅអើសុខសบายដែរកូនកូនចង់ប្រាប់ពុកថាកូនរកការងារបានធ្វើហើយអូពុកសុខសบายចិត្តណាកូនអូនិយាយចឹងម៉ែនឹងចិត្តហ្នឹងឯងកូនសុំជួបម៉ែតិចអឺណែណែមកវិញចូលទៅម៉ាអឡោមអូនម៉ែកូនចង់ប្រាប់ម៉ែថាអញ្ចែកូនរកការងារបានធ្វើហើយណាចឹងម៉ែមិនចាំប្រាប់ផ្ញើលុយឲ្យកូនទៀតទេអូបាត់ទេកដាតាមផែសាកូនចាំម៉ែចាចាสบายติงสบายร่มเพราะอากาศบนโจชามทำไมติงซีดีวีซีดีพรำบันเตะแถมจูนพรำบันเตะจับปิดให้นิตอเตอร์ Playing records, it's not silent.